ជារុនធុតខ្លាំងណាស់បរិយម្នាក់ចូលព្រៃរកបេះបន្លែចិញ្ចឹមឪពុកម្ដាយជន់មានសល់ពីសង្គ្រាមផ្ទុះរងរបួសធ្ងន់ជើងទាំងពីរខេត្តបន្ទាយមានជ័យពិតជាគួរឲ្យសង្វេគបរិយម្នាក់បានបណ្ដាលឆ្កែចូលព្រៃតាមបន្ទាត់ព្រំដែនដើម្បីបេះបន្លែស្លឹកព្រិចនិងប្រដេញសัตว์យកមកឲ្យម្ដាយលក់ដើម្បីយកប្រាក់ចិញ្ចឹមជីវិតក៏ត្រូវជន់មានផ្ទុះបណ្ដាលឲ្យជើងទាំងពីររងរបួសធ្ងន់នៅវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី16ខែមេសាឆ្នាំ2023នៅតាមបណ្ដោយព្រំដែនកម្ពុជាថៃដែលស្ថិតនៅក្នុងភូមិសាលាខ្មែរឃុំអូបីជាន់ស្រុកអូជ្រៅជនរងគ្រោះមានឈ្មោះលីលាក់ភេទប្រុសអាយុ35ឆ្នាំដែលរស់នៅក្នុងបន្ទប់ឪពុកម្ដាយនៅភូមិឃុំកាត់ហាត់ខាងលើបានរងរបួសដាច់ជើងខាងស្ដាំនិងជើងឆ្វេងផងដែរហើយសមត្ថកិច្ចបានប្រាប់ថាបរិខាងលើមានគ្រួសារម្ដងរួចមកហើយតែមិនមានកូនឡើយដោយសារតែក្នុងបន្ទុកឪពុកម្ដាយមានបងប្អូនប្រុសស្រី9នាក់បានដើររកបេះស្លឹកព្រិចនិងប្រដេញសัตว์ជារៀងរាល់ថ្ងៃនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃដើម្បីយកមកឲ្យម្ដាយលក់បានប្រាក់ទិញអង្ករនិងម្ហូបចិញ្ចឹមគ្រួសារជាប្រចាំថ្ងៃតែជាអកុសលក៏បានជន់មានសល់ពីសម័យសង្គ្រាមម៉ាកា58ផ្ទុះរងរបួសធ្ងន់តែម្ដងហើយបតាមប្រភពព័ត៌មានខាងលើបានប្រាប់ឲ្យដឹងបន្ថែមទៀតថាឪពុកម្ដាយរួមទាំងកូនដែលនៅក្នុងគ្រួសារខាងលើក៏នាំគ្នាស៊ីឈ្នួលគេផងដែរហើយក្នុងរង្វង់គ្រួសារនោះកាលពីឆ្នាំមុនក៏មានករណីពស់ចឹកបណ្ដាលស្លាប់កូនប្រុសម្នាក់ផងដែរក្រោយការហេតុគេឃើញមានសមត្ថកិច្ចការពារព្រំដែនគោកសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានចុះទៅយកបរិសុទ្ធខាងលើទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកក្រុង